ញោមបាទសូមអរព្រះគុណនិងអរគុណចំពោះការទស្សនានាងខ្ញុំសូមអរព្រះគុណនិងអរគុណចំពោះការទស្សនាสมเอนโมตเนนโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะអ្នកមេធរតនតយស័កខ្ញុំព្រះករុណាម្ចាស់សូមលើកកំបងផងអញ្ជលីគោរពនមស្ការចំពោះប្រជុំ3នៃព្រះត្រៃរតគឺពុទ្ធរតន1ធម្មរតន1សង្ឃរតន1ដោយសេចក្តីគោរពជ្រះថ្លាដល់ពុទ្ធពុទ្ធជាទីបំផុតនឹងសូមគោរពនមស្ការចំពោះព្រះករុណាព្រះគុណម្ចាស់គ្រប់ព្រះអង្គដែលព្រះអង្គមានព្រះវត្តមាននៃវេលាកាសនេះដោយសេចក្តីគោរពកោតក្រែងនិងពងពោះអំពីខ្ញុំព្រះករុណារោគាចេវន្តរាយាចឧបានាចេឧបតវីពុទ្ធហេតិអនុភាវេណៈដោយអនុភាពនៃកិរិយាតាំងបត្តនមស្ការមានព្រះពុទ្ធរតនៈជាដើមប៉ុណ្ណេះនេះកសោមកាពីបញ្ជាបងនៅឧបទ្រពឧបវន្តរាយទាំងឡាយទាំងពួងដែលកើតមានក្នុងសណ្ដានទឹកប្រតិប្រគំចាស់គ្រប់ព្រះអង្គទឹកចិត្តរបស់អស់លោកពុទ្ធបរិស័ទញាតិញោមប្រុសស្រីទាំងអស់ចង្រៃនៅឧបទ្រពទាំងឡាយទាំងពួងនោះសូមបរវាជាចេញឆ្ងាយចាប់តាំងពីពេលនេះតរៀងទៅឥតាបរង្គតហមន្តេសិសាមិពីតៃអំពីការប្ររំធ្វើបទនមស្ការដល់សង្ខេបបែបខ្លីមកប៉ុណ្ណេះតម្រូវដល់រូបខ្ញុំព្រះករុណាថ្មភាពនិងអរតនីនៅព្រះធម៌ទេសនាដើម្បីសម្ដែងប្រកេនចែកជូនចំពោះប្រគំចាស់គ្រប់ព្រះអង្គញាតិញោមពុទ្ធបរិស័ទប្រុសស្រីទាំងអស់ដើម្បីនឹងស្ដាប់យកផលានិសង្ឃតាមនិស័យជ្រះថ្លារៀងៗខ្លួនវិលីរាត្រីនេះគឺជារាត្រីយប់ថ្ងៃសៅរ៍11កើតខែអាសត់ឆ្នាំថោះត្រីស័កពុរសករាជ2555ត្រូវនៅថ្ងៃទី8ខែតុលាឆ្នាំ2011កម្មវិធីបន់នេះបានប្រព្រឹត្តទៅនៅនឹងកេហដ្ឋានរបស់អបាសិកាប៉ែនគុំនៅភូមិក្រាំងចម្រើនឃុំតាំងយ៉ាបស្រុកព្រៃកំបាស់ខេត្តតាកែវដោយម្ចាស់ទៀនប្រធានបុណ្យមានឧបាសិកាប៉ែនគុំអ្នកស្រីសាក់សកឹមនិងលោកប៉សារ៉ាន់ព្រមទាំងបុត្រលោកសាក់ជួននិងអ្នកស្រីសៀនសៀសៀសេងហៅព្រមទាំងបុត្រអ្នកស្រីសាក់សាគឿននិងលោកយ៉ែមសុភាពព្រមទាំងបុត្រអ្នកស្រីសាក់សាកេងនិងលោកស្វាយកុសលព្រមទាំងបុត្រអ្នកស្រីសាក់សូនីនិងលោកឡុងជឿនព្រមទាំងបុត្រយុវជនសក្កុយកញ្ញាសក្ស្រីពៅទាំងអស់គ្នានឹងមានសទ្ធាជ្រះថ្លាមូលមតិគ្នាជាឯកច្ឆន្ទប្រពំដើមពិធីបុណ្យគម្រប់ខួប100ថ្ងៃឧទ្ទិសកុសលជូនចំពោះដល់លោកឪពុកមកសានអញ្ចឹងហ៎លោកឪពុកមកសានដែលបានទទួលមរណភាពកន្លងទៅព្រមទាំងឧទ្ទិសកុសលជូនចំពោះដល់ញាតិកាទាំង7សណ្ដានដែលបានលះលោកនេះទៅកាន់លោកខាងមុខយូរអង្វែងនេះក្តីថ្មីថ្មីនេះក្តីហើយក៏មានសទ្ធាជ្រះថ្លាអរតនានិមន្តខ្ញុំកណ្ដាលថ្មភាពដើម្បីសម្ដែងពធទេសនាចែកប្រកេនជូនជាធម្មទានសម្រាប់ប្រគុនចាស់ញាតិញោមទាំងអស់គ្នាស្ដាប់នៅទីនេះព្រមទាំងពុទ្ធបរិស័ទដែលបានស្ដាប់ព្រះធម៌តាមរយៈនីតិអប់រំជីវិតតាមគន្លងពុទ្ធសាសនាដែលមានផ្សាយស្ដាប់ជូនញាតិញោមទាំងអស់គ្នានឹងទាំងពេលព្រឹកទាំងពេលថ្ងៃត្រង់និងទាំងពេលយប់អញ្ចឹងកុំឲ្យកន្លងទៅបានយូរអង្វែងដែលមិនមានធរញោមស្ដាប់ឥឡូវហ្នឹងរលឹមមកប៉ប៉ទៀតហើយញាតិញោមមិនដឹងបានប្រមាណនាទីទេណាញាតិញោមណាប្រមាណក៏ប្រមាណទៅហើយយាយហើយនេះបើយកកែនេះចេញស្រួលមើលមុខតិចយកកែចេញមានស្អាតទេកែហ្នឹងត្រែកអហាក់បីដូចទទួលស្វាគមន៍ថា
พระบรมโพธิสัตว์ตรัสดังลางการลางหายขนมโลกการนอกอาการะระบบพระดำเนินแบบพี่ประสบเจนมกขนมทั้งไงนั่งประสบมกขนมทั้งไงนั่งมนุษย์แต่ทลอบแต่ทล้องสับหลือนั่นยังเดี๋ยวสับตัวนี้โยมยัยมนุษย์ทลอบทล้องสับหลือมนุษย์ทลอบกอมขนมตรองพลึงมนุษย์ทลอบชกุดจีเอวิงดามเชื่ออัดดอกสลักเจนสลักเจนแก่มาเนี่ยเดี๋ยวนั่งทั้งไงได้ปองตรงประสบนะคือมนุษย์อาจารย์จังไอเนี่ยเดี๋ยวให้ขนมปรำปีแยงนี่ทำไมเรียบร้อยขนมแต่มวยปองเต้คือเปรี้ยกาลกเตียยิแทเนี่ยเนี่ยกามนคือน้าวเชียกาลกเตียยิอมาตนั่นแหละสรุปกำนาระบะกาลกเตียยิอมาตคือน้าวนังครองกับบัลลปวะนังไอเนี่ยเนี่ยอันกับบัลลปวะกับบ้านกับบัลลวัตถุบุรีกับบ้านนั่นเนี่ยเนี่ยนะการนกนองครองนังไอท้ายมันแมนเต้าเชียสายสโลไลเปรี้ยรีจูวงซานเดวงเอสายสโลไลชีอมาตព្រោះបៃតាលោកក៏ជាអាមាត្រក្នុងវាំងដែរហើយបៃតាលោកក៏ជាអ្នកធ្វើការជាមួយនឹងព្រះបាទសិរីសុធោទនៈធ្លាប់ឮសិរីសុធោទនៈហ្នឹងញោមជុំវិញសត្វតែបរិស័ទអង្គុយស្ដាប់ធម៌ព្រះអង្គហ្នឹងញោមព្រះអង្គគង់កណ្ដាលបរិស័ទរួមជុំវិញទាំងអស់ហើយព្រះអង្គប្រទានធម៌ទេសនាក្នុងគណៈពេលហ្នឹងអាមាត្រម្នាក់និងបរិវារ1000អ្នកទៅដល់ញោមមិនទាន់ហ៊ានទាំងកាត់ពេលវេលាដែរព្រះអង្គសំដែងធម៌អីកំពុងតែសំដែងធម៌អញ្ចឹងអាមាត្រគិតថាឥឡូវយើងគ្រប់គ្នាកុំអាលឺមាត់ឬក៏អីយើងបានមកដល់ទីនេះហើយអង្គុយដូចគេតែឯងទៅអង្គុយដូចគេតែឯងទៅញាតិញោមពេលដែលអង្គុយនឹងទៅស្ដាប់ធម៌ឬឬធម៌ព្រះអង្គទេព្រះអង្គសំដែងធម៌សំដែងធម៌ញ៉ាំងឲ្យអ្នក1000ម្នាក់ហ្នឹងណាទាំងអាមាត្រម្នាក់ទាំងបរិវារ1000ហ្នឹងសម្ដែងធម៌ញ៉ាំងឲ្យអ្នកទាំងអស់គ្នានឹងបានស្ដាប់ធម៌សម្រេចព្រះអរហន្តទៅញាតិញោមសម្រេចព្រះអរហន្តសូមព្រះអង្គបួសជាភិក្ខុឧបសម្បទាព្រះអង្គក៏បំពេញអេហេភិក្ខុបានន័យថាភិក្ខុហ្នឹងបំពេញបុណ្យកុសលដ៏ច្រើនបានជាអេហេភិក្ខុបួសអត់ចាំបាច់កោសក់ឯងញាតិញោមអេហេភិក្ខុហ្នឹងណាញាតិញោមគឺមានសក់កោឯងមានស្បង់ចីវរនឹងមានស្រាប់តែម្ដងស្លៀកពាក់យ៉ាងម៉េចទៅគ្រាន់តែអ្នកចូលជាភិក្ខុចោះត្រូវបាត់សម្លៀកបំពាក់ហ្នឹងចេញមកស្បង់ចីវរមកសក់ក៏អត់ឃើញកោឯណាណាគឺអលិញដល់ខ្លួនឯងតែហ្មងណាញាតិញោមហ្នឹងហៅថាអេហេភិក្ខុស្ដាប់បានទៅញោមញោមអើយអត់អីទេហ្នឹងហើយអញ្ចឹងបន្តទៀតទេញោមណាមិនអីទេតើស្ដាប់ធម៌ហើយសម្រេចព្រះអរហន្តបួសអស់ញាតិញោមបួសតាំង1001អ្នកនឹងអស់សម្រេចអរហន្តទាំងអស់ណាញាតិញោមតលពេលបានសាងកភ្នោះហើយសម្រេចធោះហើយមាននឹកឃើញទូលព្រះដមេនពភៈថាបៃតាព្រះអង្គផ្ដាំមកឲ្យអរតនីនិមន្តយាងព្រះអង្គទៅពីក្រុងរាជគ្រឹះនេះទៅកាន់ក្រុងកបិលពស់ឯណាអត់បាននឹកឃើញញាតិញោមព្រះបាទសិរីសុទ្ធោទនៈចេះតែចាំផ្លូវចុះយ៉ាងម៉េចទៅអាមាត្ររបស់យើងនឹងបរិវារ1000អ្នកទៀតក៏មិនឃើញមកបាត់តំណែងស្ងាត់សូន្យនោះបានសម្រេចអរហន្តអស់ញាតិញោមមកទៅហៅព្រះណាប៉ិនទៅដល់សម្រេចព្រះអរហន្តអស់យូយូទៅបញ្ជូនអាមាត្រមួយទៀតហើយបរិវារ1000អ្នកទៀតបញ្ជូនទៅទៀតទៅដល់ជួបពេលព្រះអង្គសំដែងធម៌អញ្ចឹងស្ដាប់ធម៌ព្រះអង្គដែរសម្រេចអរហន្តអស់ទៀតទៅតើអស់1000អ្នកទៀតទៅអស់1000ម្នាក់ទៀតទៅបួសអេហេភិក្ខុដូចគ្នាញាតិញោមបៃតាពុទ្ធបៃតាព្រះអង្គចេះតែចាំមើលចុះមិនឃើញបុតបោះអាត្មាអញតំដឹងអាមាត្រទៅក៏ស្ងាត់សូន្យមិនដឹងតើស្លាប់ឬក៏មិនដឹងតើរស់នោះបានសម្ដេចអរហន្តអស់អត់បាននឹកឃើញពីអរតនីញាតិញោមមិនមែនបានន័យថាព្រះសម្មាសម្ពុទ្ធអត់ដឹងទេព្រះអង្គដឹងញាតិញោមដឹងនឹងឯងបានញ៉ាំងឲ្យអ្នកទាំងអស់គ្នានឹងស្ដាប់ធោះឲ្យបានសម្ដេចធោះហើយព្រះអង្គមិនទាន់ទទួលការអរតនីនិមន្តត្រូវព្រះអង្គយាងត្រឡប់អំពីក្រុងរាជគ្រឹះមកកាន់ក្រុងកបិលពស្សទេបាត់យូរយូរបញ្ជូនមកម្នាក់ទៀតបរិវារ1000អ្នកទៀតមកដល់ស្ដាប់ធោះសម្រេចធោះអរហន្តទៀតសរុបទៅ4លើក9លើកញាតិញោមចា9លើកលើកទី1រហូតដល់ទី9បានសម្រេចធោះទាំងអស់អត់មានអ្នកឲ្យតំណែងមកញាតិញោមនឹកឃើញព្រះបាទសុធោទនៈលោកគិតថាពួកអ្នកទាំងអស់គ្នានេះគ្មានអ្នកណាម្នាក់ស្មោះត្រង់ជាមួយនឹងយើងសោះឥឡូវនេះបាត់ទាំងអស់ទាំងលើកទី1រហូតដល់លើកទី9អញ្ចឹងទេម្ដងនេះយើងរកអ្នកណាប្រើ
ដែលអ្នកនោះជាទីទុកចិត្តរបស់យើងហើយមិនក្បត់យើងហើយជាទីស្និទ្ធស្នាលជាមួយនឹងកូនរបស់យើងទៀតផងបុត្ររបស់យើងទៀតផងសើបមើលដឹងអ្នកណានឹកឃើញការលុបទាយិអាមាត្រណាញាតិញោមណាធ្វើការក្នុងវាំងនឹងដែរឲ្យសេនាទៅហៅការលុបទាយិអាមាត្រមកការលុបទាយិអាមាត្រនឹងបានស្ដាប់អាមាត្រសេនាទៅហៅមកក៏រូតរះដើម្បីចូលគាល់ព្រះមហាក្សត្រព្រះមហាក្សត្រក៏ចេញរាជបញ្ជាថាមនាលការលុបទាយិមានតែអ្នកឯងទេយើងបញ្ជូនមនុស្សទៅអស់លើកទី9ហើយដើម្បីទៅយាងបុត្ររបស់យើងឲ្យនិមន្តយាងត្រឡប់មកកណ្ដកវិញឥឡូវនេះទៅក្បាត់សូន្យនេះដែលយើងហៅអ្នកឯងមកគាល់យើងនេះយើងចង់ឲ្យអ្នកឯងទៅអរតនានិមន្តព្រះសម្មាសម្ពុទ្ធនៅឯក្រុងរាជគ្រឹះមកកាន់ក្រុងកបិលពស្ត្រយើងផងព្រោះអីយើងចង់ឃើញមុខបុត្រយើងយើងចង់ឃើញមុខព្រះដ៏មានពភៈនោះអស្ចារ្យយ៉ាងណានឹងភិក្ខុសង្ឃការលោកទាយិអាមាត្រទទួលព្រមញាតិញោមណាទទួលព្រមថាអីទេព្រះអង្គចាំខ្ញុំព្រះអង្គនឹងធ្វើតាមព្រះរាជបញ្ជារបស់ព្រះអង្គអញ្ចឹងព្រះមហាក្សត្រឲ្យការលោកទាយិអាមាត្រឲ្យថែមបរិវារ1000នាក់ដូចមុនទៀតញាតិញោមទៅដល់ព្រះដ៏មានពភៈព្រះអង្គពងទេសនាទៀតញាតិញោមការលោកទាយិអាមាត្រទៅដល់អត់ហ៊ានអង្គុយកដាលទៅអង្គុយចុងផុតញាតិញោមព្រោះយើងមិនសូវស្គាល់គេអង្គុយចឹងហ្នឹងញាតិញោមណាណាញោមណាតើបើសិនជាយើងស្និទ្ធស្នាលគេមកអង្គុយក្បែរចាស់ចាំងគេហើយតោងអង្គុយកតុយគេញាតិញោមស្ដាប់ធម៌ព្រះអង្គស្ដាប់ទៅព្រោះទៅស្ដាប់ទៅព្រោះទៅស្ដាប់ទៅព្រោះទៅសម្រាប់ព្រះអរហន្តទាំងអស់អង្គទៀតទៅតើសម្រាប់ព្រះអរហន្តទាំងអស់អង្គការលោកទាយិនេះបានសុំការអនុញ្ញាតអំពីព្រះដ៏មានពភៈដើម្បីបំពេញឧបសម្បទាបួសទាំងអស់ញាតិញោមសរុបទាំង10លើកគឺបានចំនួន10000នាក់គត់ញាតិញោម10000នាក់គត់ខណៈបញ្ជូនពីក្រុងកបិលពស្ត្រមកកាន់ក្រុងរាជគ្រឹះនឹងបួសខ្ទេច10000អង្គញាតិញោមបួសខ្ទេចទាំងអស់តើសម្រាប់សិទ្ធិព្រះអរហន្តទាំងអស់ណាញាតិញោមអត់មានអ្នកប្រតិជនមួយទេបញ្ជូនមក10000នាក់ហ្នឹងគឺបានសម្រាប់ព្រះអរហន្តទាំងអស់ប៉ុន្តែការលោកទាយិថែញាតិញោមព្រះអង្គអត់ភ្លេចមែនអត់ភ្លេចបណ្ដាំព្រះមហាក្សត្រណាថាឲ្យអរតនានិមន្តព្រះទៅក្រុងកបិលវត្ថុបុរីទៅចិត្តព្រះមហាក្សត្រប៉ុន្តែអត់ទាន់ចុះមកទេណាញាតិញោមនៅឯដល់អាកាសព្រះមហាក្សត្រព្រះបាទសុទ្ធោទនៈលោកសួរមនាលអ្នកដល់ចម្រើនតើអ្នកជាមនុស្សប្រភេទណាជាមនុស្សឬក៏ជាទេវតាឬក៏ជាពពុះអមនុស្សអត់តានស្គាល់ញាតិញោមមិនដឹងលោកមិនដែលឃើញលោកប្រើជាពោអាមិចវិញផងហ្នឹងកាលនោះលោកមិនដែលឃើញអីព្រះពុទ្ធបិតាណាញាតិញោមមិនដែលឃើញលោកទេតោះលហើយការលោកទាយិថែលោកថាថ្វាយព្រះពរមហារាជអាត្មានេះជាបុត្ររបស់ព្រះពុទ្ធណែញាតិញោមអត់មានប្រាប់ថាការលោកទាយិអាមាត្រនឹងទៅជាអាមាត្រនៅក្នុងវាំងហ្នឹងអត់ទេអាត្មានេះជាបុត្ររបស់ព្រះពុទ្ធព្រះពុទ្ធគឺជាបិតារបស់អាត្មាព្រោះអីបានព្រះពុទ្ធជាបិតារបស់អាត្មាព្រោះព្រះពុទ្ធញ៉ាំងអាត្មាឲ្យឃើញភាពភ្លឺច្បាស់និងឲ្យរួចចាក់ទុកទាំងឡាយទាំងពួងបានឥឡូវនេះព្រះពុទ្ធជាបិតារបស់អាត្មាញ៉ាំងឲ្យផុតចាក់វដ្តដាក់សង្សារប៉ុន្តែកាលដែលមិនទាន់នឹងសាងប្រភ្នោះអាត្មាគឺកាលុទាយិអាមាត្រព្រះអង្គដែលព្រះអង្គនឹងបានផ្ដាំអាត្មាថាឲ្យទៅអរតនានិមន្តព្រះសម្មាសម្ពុទ្ធនិងភិក្ខុសង្ឃឥឡូវនេះអាត្មាបាននិមន្តលោកមកហើយកំពុងតែធ្វើដំណើរតាមផ្លូវហើយណាព្រះអង្គឥឡូវបានដីមកយោជឯនៅសល់តែ59ថ្ងៃទៀតទេព្រះអង្គនឹងមកដល់ហើយទៅបានដឹងតែការលោកទាយិអញ្ចឹងនឹកឃើញអើលោកម្ចាស់ហើយឥឡូវលោកម្ចាស់និមន្តចុះពីអីដល់អាកាសមកគង់លើរតនបល្ល័ង្កែវញាតិញោមដែលលោករៀបចំហើយញាតិញោមសម្រាប់ទុកទទួលក៏ចុះពីអីដល់អាកាសមកគង់ប្រថាប់នៅនឹងលើបល្ល័ង្កែវហ្នឹងហើយក៏នឹកឃើញជ្រះថ្លានឹកឃើញសម្លៀកបំពាក់ប្រសងអញ្ចឹងណាអត់ទាន់ឃើញបត់ខ្លួនឯងប្រពុតទេណាញាតិញោមនៅទេតែមកឃើញការលទ្ធិយិថែដែលលោកបានបោះហើយប្រគេនចង្ហាន់ញាតិញោមប្រគេនចង្ហាន់ចប់សពគ្រប់ព្រះអង្គធ្វើអនុមោទនាហើយរហូតសម្ដែងពធការលទ្ធិយិថែហ្នឹងលោកសម្ដែងពធប្រោះពុទ្ធបរិស័ទប្រោះក្រុមញាតិរបស់ព្រះអង្គឲ្យយល់ច្បាស់ឲ្យដឹងអំពីគុណតម្លៃរបស់ព្រះរតនត្រ័យតែអត់ទាន់សម្ដែងសោតាមិនទាន់សម្ដែងសក្តិអនាគីឯទេទៅបានព្រះបាទសរិយសុទ្ធោទនៈលោកសួរថាបើប៉ិតលោកម្ចាស់ដល់ចម្រើនហើយតើព្រះតមានពភៈជាអង្គម្ចាស់
ปิดได้โลกมาจ้าที่มนต์มาตีนี่ตาโลกบ้านจังฮันในนาซาวิเตอร์ปองเกิดดอกบดนายเหยียดโยมนึกเคยได้คลอบแต่นอสรูลประสานสัตว์ผมเปิลจวนกำตอนตึกบูหาเลยนั่งดาลือถ้าดาครุบกลายต้องอ้อยุบไปนะสำหรับไอ้นั่งยุบไปนะสำหรับไอ้นั่งอ่ะนัดบดตาปองนิมนต์มากันตีนั่งไอ้บดรบบขยมปองนั่งบานไอ้ซอยนั่งท่าจะรัดรบบเปรตเมียนแบบพี่เปรมฮารีคือปรองตายตายนิมนต์บานอ่ะบานจังเปโลมาจ้าตลอดตะเวงขยมปองส้มปะเกนพอดนี่ดำใบหญ้าตะบดรบบขยมปองผ่องปะเกนหญ้าได้เนี่ยเนาะปะเกนพญาอัดแจงได้คืนมุกปองปองปะเกนพญาปองไอปองซอยให้จำมาตอนนี้จำปะเกนไทม์ติดจังขนมวิลเลียได้ลูกตัวพอดนั่งพญามาตอนแปรดมีนแบบพี่ตัวไฮพอปีนั่งมาการกลายปองเวงไซแล้วพอตัวติดแค้นไซตัวลับมาเวงพอเตอร์หอมาลูกสมระหกสับยุบให้หนึ่งหกสับไงเพื่อดมนะเตอร์การโลเตียยิไทยนี่ลูกพอตัวการกรองเรียจิกรึหกสับดองจังได้เนี่ยเนาะตื่นเมาตื่นเมาโยจังฮันทำไมประเดี๋ยวมีหนุ่มพี่รัวรัวเปย์จังไอ้เนี่ยเนาะยังไอ้ปุ๊บปุ๊บยืดต่างไล่มีนสิกระได้เชียร์พลังจิ๋มมวยนั้งประเดี๋ยวมีหนุ่มพี่เตียงได้เหมือนได้เคยมุกปองเนี่ยเนาะแม่ขนมขนาดเปย์ได้เตรียมสมัยสามปุ๊บจีอ่องมาจ้าประอ่องเพื่อดำน้ำมกรัวฮอดดาวจูกร้องกับบาลวัดทุบบุรีมาดาวกร้องไอ้นายยิ่งก็มาลืมหมดดาวกร้องไอ้ยืนจูบประหลาดไอ้ยืนนั่งไงนั่งไงปองยิงมาดากรองกับบัลลังก์วัดทบุรีรวมเฉียบบริบาจอมรวมคือปีเข่าซองจุ่มนูนปีมื่นปองเนี่ยโยมจะได้ไหมโยมเนาะซาเวอร์บ้าปองมาปีมื่นใบยืนกิดโลกับเล่าตั้มมาร้อยอังกับหอมด้วยสมเอายุ่นแม่เนี่ยจะตุ่มรวมปีมื่นอังดังจะได้ยังไงนะโยมเนาะจังได้ละเป้ได้หนึ่งมื่นมาดาขนมเปรี้ยบรมรีจวบแยงขนมตึกใดกรองกับบัลลังก์วัดทบุรีเนี่ยโยมព្រះមហាក្សត្ររៀបចំកុមារាកុមារីព្រះរាជាសពគ្រប់ទាំងអស់ខ្សែស្រឡាយនៃព្រះមហាក្សត្រគឺរៀបចំទទួលខ្សែស្រឡាយធំធំខ្លះធ្វើបង្ហើជាមួយប្រពុតណាញាតិញោមពីណាញាតិញោមដឹងអត់ពុទ្ធបិតាណាព្រះអង្គសម្ដែងប្រោះប្រពុតញាតិរហូតដល់ព្រះអង្គបាននិមន្តទៅកាន់គេហឋានរបស់នន្ទរីកុមារពេលនោះននកំពុងរៀបការញាតិញោមត្រូវនឹងបងប្អូនជាដូនមួយព្រះណាញាតិញោមពងការព្រះអង្គចូលទៅមង្គលការនឹងទៅមកនាងចិរិយប្រតិកល្យាណីស្អាតអូយស្អាតញាតិញោមព្រះនិមន្តទៅននមិនហ៊ានលឺមាត់ញាតិញោមតែពេលដាក់បាតហើយអីហើយសពគ្រប់ព្រះអង្គតែម្នាងននអ្នកចូលកាន់បាតឲ្យតថាគតបន្តិចមកកាន់ទៅព្រះអង្គនិមន្តទៅមុនននដើរតាមក្រោយព្រះនិមន្តរហូតដល់វត្តនននឹងទៅតាមប្រងតែឲ្យបាទព្រះអង្គប៉ុន្តែមិនហ៊ានអញ្ចឹងជាទ្រាំទៅតាមព្រះអង្គទៅព្រះអង្គថាមិនអញ្ចឹងទៅតាមទៅទៅដល់ទៅហុចបាទឲ្យព្រះអង្គសួរម្នាងននអ្នកឯងបួសទេមិនដឹងប្រកែកមួយព្រះអង្គយ៉ាងម៉េចបើប៉ិតព្រះអង្គខ្ញុំព្រះអង្គបួសឲ្យគ្នាពងការនៅផ្ទះណាញាតិញោមនាងជាអ្នកប្រតិកកល្យាណនៃបកដៃតាមប្រអួយម្ចាស់បងអើយបងឯងប្រញាប់ត្រឡប់មកវិញណាបងអូននៅចាំបងនៅផ្ទះព្រះទៅហៅគេមកបាត់ញាតិញោមមើលសួរតែម្នាក់នោះឯងបួសអត់បើប៉ិតព្រះអង្គខ្ញុំព្រះអង្គបួសអត់ហ៊ានប្រកែកញាតិញោមតែពេលបួសគ្នានឹកអស់ញាតិញោមបួសហើយហ្នឹងណាអោថ្មនេះណោតែនាងជាអ្នកប្រតិកកល្យាណនៃកំពុងនឹកអាត្មាអញដែរឬក៏អត់ណោធោអត់រៀនទេញាតិញោមនឹងបងប្អូនជាដូនមួយព្រះណាញាតិញោមអត់មានរៀនធោអត់មានរៀនអីទាំងអស់តើបានភិក្ខុសង្ឃទាំងឡាយនាំគ្នាដំណើរគ្នាតពីមាត់មួយទៅមាត់មួយថាឃើញហ៎ហៅមកបោះយ៉ាងម៉េចបើការហើយហៅមកបាត់មិនទាន់បានកាត់ចំណងដៃមិនទាន់បាននិយាយគ្នាចរចាអីបន្តិចសោះស្រាប់តែព្រះអង្គទៅហៅគេមកបោះបាត់ព្រះអង្គលោកដឹងញាតិញោមថ្ងៃមួយលោកចេញអំពីព្រះកណ្ដកតទៅកាន់សំណាក់របស់ភិក្ខុនន់ហ្នឹងឯងទៅដល់សួរម្នាងនន់បើប៉ិតព្រះអង្គដល់ចម្រើនតើនន់ឯងកំពុងតែនឹកនាងជាអ្នកប្រតិកកល្យាណីឬបើប៉ិតព្រះអង្គដល់ចម្រើនខ្ញុំព្រះអង្គនឹកព្រះអង្គឥឡូវបើសិនជានឹកចឹងនរឯងគិតយ៉ាងម៉េចចង់សឹកអ្ហ៎ថាបើប៉ិតព្រះអង្គចង់សឹកមែនព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់ថាម្នាលនរអ្នកឯងចង់សឹកក៏សឹកចោះប៉ុន្តែមុននឹងសឹកតថាគតនាំដើរលេងតិចសិនចាំមកវិញចាំសឹកក៏សឹកចោះឥឡូវទៅតាមតថាគតទៅលេងឋានតាវតឹងជាមួយតថាគតឯងចាំត្រឡប់មកវិញនេះប្របូលដើរលេងដើរឋានតាវតឹងហ្នឹងណាញាតិញោមបើយើងប្របូលដើរលេងមានកំពុងសោមទេញោមណា
พรุ่งแต่มาไว้ที่ปัตตาบองก็บนนนดาลิงตัวลิงทานตาบตั้งนี่เนี่ยเนาะตอนนั้นตามเพลบองนี่มัดสัตว์สวาสวาแล้วกันจักรวมจังจูอ้อสัตว์ตะเบาเนี่ยเนาะนี่มัดตามเพลตะเพลทานตาบตั้งนั่งให้บองตัวน้องทานตาบตั้งนนเคยเตะปะซ้อแต่งไล่เนี่ยเนาะเวซาเชียงเนียงเฉียนเนี่ยปฏิเสธกาลยานในรอบมือดองเนี่ยเนาะมือไอ้มือจูบเตะปะซ้อนี่มือจูบเตะปะซ้อนู้นมือมือมาใช้ตาให้บองส่วนเนี่ยนนนนไอ้นนนักเนียงเฉียนเนี่ยปฏิเสธกาลยานในนู้นเตะโอ้ยนักไซบังเนียงนังมุกบานโดยสวากระจายเดือดจูบตามเราบ้างนะเนี่ยเนี่ยเนี่ยแม่จังประประแบบบ้านได้ในใจเนอะแต่มองไล่แต่นักตลอดไปจูบสวาทานตาบ้างทานเนียงนุกบานได้สวานังบ้างนะแล้วนนไอจังบานเนี่ยมาทานตาบ้างนั่งแต่ทากดไอแต่ดังเอาบานต้องอ้อนนะแล้วเอาแต่จังบานถ้าจังบานเอาแต่จังบานมาจังมาทานมันดูวิ่งมาดาวทานมันดูวิ่งปราปิดท้อเอาบานแต่ดังชี้สวามีระบาดตีปะได้ปั้นนั่นแหละเปรย์บอกปราปิดท่อนั่งเต้นบอกนั่งแต่นนนั่งปัจจัยบานสุดได้ยาดหอนน่ะปีเข้าซ้อนทางไล่ตะเคยเนี่ยการเติมบุ๋มทำไมเมียนได้เรียนท่อไซตอนละเปรย์เมาจมูกแปรดอกเมียนแบบเพี้ยต่อเล่นทานตาแบบตั้งบานเปรย์ลือแต่เตวะซ้อนนั่งซาตะเคยตอบเนี่ยเคยคำประนับบัตรท่อจังเลยโยเตวะซ้อนนั่งเหรอกีทานจังเอียนคลุนนั่นเหรอปรังเล่นตะนาจังบานสุดได้เปรย์ยาดหอนเต้นนี่เงียบฟังจังเงียบเนาะเปรอะดำเนียนแบบที่กลายมาเตี้ยเต่าเปรอะเปรอะเนียงปมปีเต่าเปรอะเนียงปมปีไอเงียบเนาะเป็นนังกุมสัตว์ติดนะโยมนะเป็นนังปมปีเต่ายกเกศานังมาจูดเปรอะบาดแต่บอกเปรอะดำเนียนแบบที่ยมสาวตัวเงียบเนาะท่าตกเวทนี้เราบอกเปรอะอย่างน่ะเปรอะอัดนะฮะอย่างน่ะเปรอะสังตัวเปรอะทอดนี้อย่างน่ะยมเปรอะไงเนี่ยมันบานต้มเลิกกันลาพระตะปีมันบานต้มเลิกกันเขียนบาทสมอเปรกุลนังอคุณจำพวกแกตุสนา Nên khi nhóm xong ọ bệ cún, nâng ọ cún trong bua ca tu sân à.